ជំរាបសួរលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយអឹមរចនាមតិជាតិនិងអន្តរជាតិស្វាគមន៍ការដោះលែងមន្ត្រីអាតហុកនិងមន្ត្រីកោចបសង្គមស៊ីវិលបារម្ភពីករណីចោលឆក់ដែលកំពុងកម្រើកយ៉ាងខ្លាំងនៅភ្នំពេញក្រឹតស្ដីពីអន្តរប្រវេសន៍របស់លោកដូណាល់ត្រាំចូលជាធរមានសហភាពជាន់ទាបអាល្លឺម៉ង់និងអនុម័តច្បាប់ស្ដីពីអភិវិទ្យាភេទដូចគ្នានៅថ្ងៃសុក្រនេះ បន្ទាប់ពីតុលាការសម្រេចដោះលែងមន្ត្រីអាតហុកនិងអគ្គលេខាធិការរងកោចបអឲ្យនៅក្រៅឃុំបណ្ដាអាសន្នកាលពីយប់មិញនេះប្រតិកម្មបានបន្តធ្លាក់មកជាបន្តបន្ទាប់អ្នកវិភាគនយោបាយមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងអង្គការសង្គមស៊ីវិលក្រៅរដ្ឋាភិបាលនិងស្ថានទូតអាមេរិកបានស្វាគមន៍ចំពោះការដោះលែងមន្ត្រីអាតហុកនិងមន្ត្រីកោចបឲ្យនៅក្រៅឃុំហើយលើកឡើងថានេះគឺជាសញ្ញាវិជ្ជមានមួយសម្រាប់មន្ត្រីការពារសិទ្ធិ
ដែលមានការបញ្ជាក់ថាមានអ្នកបញ្ជាការបន្ថយបន្ទុកដែលមានទៅលើចងចតនិងគ្រូសាររបស់គេក្នុងពេលដែលគេប្រឈមដោះស្រាយជំពោះបណ្ដឹងចោទប្រកាន់ អនុប្រធានគណៈបកសង្គ្រោះជាតិលោកពលហំវិញបានស្វាគមន៍ចំពោះការដោះលែងនេះលោកបញ្ជាក់ថាការដោះលែងអ្នកទាំងប្រាំនេះនឹងបន្ថយភាពតានតឹងផ្នែកនយោបាយជាពិសេសកុំឲ្យមានភាពតានតឹងរវាងរដ្ឋាភិបាលនិងសង្គមស៊ីវិលលោកពលហំលើកឡើងថាលោកមិនចង់ឃើញការយកប្រព័ន្ធតុលាការប្រើប្រាស់ជាឧបករណ៍នយោបាយទេចំណែកលោកអមសម្អាតប្រធានគ្រប់គ្រងផ្នែកអង្កេតអង្គការលីកាដូក្នុងនាមជាអ្នករួមការងារនិងជាមន្ត្រីការពារសិទ្ធិមនុស្សដូចគ្នាប
ជាសញ្ញាវិជ្ជមានមួយសម្រាប់មន្ត្រីការពារសិទ្ធិមនុស្សនិងជាសញ្ញាវិជ្ជមានមួយសម្រាប់ពេលអនាគតចំណែកអ្នកសិក្សាពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះក្រៅពីស្វាគមន៍លោកបានសម្ដែងការខកចិត្តដោយសារតែការបោះលែងនេះគឺជាការបោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នតែប៉ុណ្ណោះលោកក៏បានបង្ហាញការព្រួយបារម្ភដែរដោយសារតែការបោះលែងនេះអាចជាវិធីបញ្ជូនមន់ចាស់ចេញហើយដាក់មន់ថ្មីចូលព្រោះថ្មីៗនេះមានការគម្រាមចោម
ដែលអាចធ្វើឲ្យមានការដោះលែងឲ្យនៅក្រៅឃុំនេះលោកថាមានមូលហេតុដូចជាការជំរុញឲ្យមានការដោះលែងពីអាជ្ញាធរការជំរុញពីសហគមន៍អន្តរជាតិការជជែកគ្នារវាងអ្នកនយោបាយនិងអ្នកនយោបាយរួមទាំងការយោគយល់របស់គណៈបកកណ្ដាលអំណាច លោកឡាតគីមន្ត្រីសមាគមអាតហុកបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្ត្រជាតិនៅថ្ងៃទី30ខែមិថុនាថាមន្ត្រីអាតហុកទាំងបួននាក់ដែលទើបតែដោះលែងឲ្យនៅក្រៅឃុំអាចបន្តឈប់សម្រាករយៈពេលមួយសប្តាហ៍ទៀតមុនពេលពួកគាត់ចូលបំពេញការងារឡើងវិញ សូមជម្រាបជូនថាអ្នកទាំង5អ្នករួមមានលោកនីសុខាលោកយីសុខសានលោកណៃវងដាលោកស្រីលឹមមនីមន្ត្រីជាន់ខ្ពស់សមាគមអាតហុកត្រូវបានចោទប្រកាន់ពីបទសូកបានសាក់សីតាមមាត្រា563នៃក្រមព្រហ្មទណ្ឌដោយឡែកលោកនីចារ្យាកិលិកាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវបានតុលាការចោទប្រកាន់ពីបទសងគំនិតនៅក្នុងអំពើសូកបានសាក់សីតាមមាត្រា21និងមាត្រា563នៃក្រមព្រហ្មទណ្ឌ ប្រតិកម្មក៏មានធ្លាក់មកផងដែរពីសំណាក់លោកធុនសារាយប្រធានសមាគមអាតហុកដែលកំពុងតែស្នាក់នៅក្រៅប្រទេសកាលពីប៉ុន្មាននាទីមុននេះលោកធុនសារាយបានសារតូចំពោះការដោះលែងមន្ត្រីរបស់លោកតាមរយៈវីដេអូឃ្លីបមួយប៉ុន្តែលោកបានបញ្ជាក់ថាការដោះលែងឲ្យនៅក្រៅឃុំរបស់អ្នកទាំង5នៅមិនទាន់គ្រប់គ្រាន់ទេក្នុងការផ្ដល់នីតិសម្បទាដល់ពួកគេឡើងវិញសូមបញ្ជាក់សារប្រសាររបស់លោកធុនសារាយ ខ្ញុំសូមស្វាគមន៍ដល់ការសម្រេចឲ្យនៅក្រៅឃុំជាម្ដងសំនេះជាខ្ញុំក៏សូមចូលរួមអបអរសាទរជាមួយនឹងបុគ្គលិកទាំងអស់ទាំងបួនទាំង5រូបក៏ដូចជាក្រុមគ្រួសាររបស់ពួកគេផងដែរដែលគេមានឱកាសបានជួបជុំក្នុងក្រុមគ្រួសាររបស់គេកូនជួបម្ដាយប្រពន្ធជួបប្ដីឪពុកជួបកូនឡើងវិញនៅក្នុងការរៀបរៀងក្នុងគ្រួសារនេះនេះជាជំហានជាវិជ្ជមានមួយក៏ប៉ុន្តែ ការដោះលែងនៅក្រៅឃុំម្ដងសំប្រេះមិនទាន់មានលក្ខណៈគ្រប់គ្រាន់ទេដែលធ្វើឲ្យពួកគាត់អាចមាននីតិសម្បទាគ្រប់គ្រាន់ក៏ដូចជាសុវត្ថិភាពពេញលេញនៅក្នុងការបំពេញការងាររបស់គាត់ក្នុងការបម្រើជូនដល់ប្រជាពលរដ្ឋយើងក៏ដូចជាដល់សង្គមជាតិយើងទាំងមូលអាចបានដូចមុននោះហើយទេអញ្ចឹងខ្ញុំសូមការសូមអំពាវនាវឲ្យស្ថាប័នមានសមត្ថកិច្ចជាពិសេសតុលាការលោកនឹងធ្វើការសម្រេចឲ្យមានការទម្លាក់
រាល់ការចាប់ប្រកាន់ទាមទារទៅលើពួកគាត់ដើម្បីឲ្យពួកគាត់អាចមានគេហៅថាសេរីភាពពេញលេញប្រឆាំងពីការចាប់ប្រកាន់ទាមទារបន្តទៅទៀតដើម្បីឲ្យពួកគាត់អាចត្រឡប់មកក្នុងស្ថានភាពដូចដើមឡើងវិញនោះហើយខ្ញុំមានសេចក្តីសង្ឃឹមថានឹងមានការសម្រេចនេះនៅពេលដល់ខាងមុខនេះបាទ លោកអ្នកស្ដាប់ការដោះលែងមន្ត្រីអាត់ហុកនឹងកោជបោការពីយុគមិញនេះធ្វើឡើងតាមរយៈដីការសម្រេចឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នរបស់ចៅក្រមស៊ើបសួរនៃសាលាដំបងក្រុងភ្នំពេញប៉ុន្តែការអនុញ្ញាតឲ្យនៅក្រៅឃុំដូច្នេះមិនមែនមានន័យថារឿងក្តីរបស់ពួកគេត្រូវបញ្ចប់ឡើយបើទោះបីជាដូច្នេះក្តីមន្ត្រីអាត់ហុកនឹងអគ្គលេខាធិការរងកោជបោស្របទាំងអស់ 5 រូបបានសម្ដែងក្តីរំភើបនឹងភ្ញាក់ផ្អើលចំពោះសេរីភា
ដែលសាធារណការសំលេងក្រៅខុំនឹងត្រូវប្រកាសនៅចុងខែក្រោយឯណោះនៅពេលដែលមន្ត្រីពន្ធនាគារប្រាប់លោកហានុបានវិលត្រឡប់ទៅផ្ទះវិញលោកមិនជឿតតែសោះគឺរហូតតតែគេឲ្យផ្លាស់សំលៀកបំពាក់ហើយនាំចេញមកក្រៅលោកជីសុកសានមិនហ៊ានយល់ថាការដោះលែងលោកនាពេលនេះមានជាប់ពាក់ព័ន្ធនឹងការចរចានយោបាយណាមួយឬក៏យ៉ាងណានោះទេក៏ប៉ុន្តែការជួបគ្នារវាងលោកនាយកទេហ៊ុនសែននិងទូតអាមេរិកកាលពីពេលថ្មីៗនេះទំនងជាមានចំណែកនៅក្
ในขนมสนิทสกัดแซดดอดายนุลูกชายเลมันนี่บาดได้ยาจัดบรรทออการเงียบบอกล้วนแต่เตียนดามใบกาเปียสสตรีนกุมาบาตามลูกชายเลมันนี่การเงียกลองมอกบอกร่วมแต่งการในสมมติแต่ฟื้นลูกชายจบคมผ่อนุคือลูกชายบานฟื้นตรมเตอร์สอบตามกุลกาสมนุนึงกุลกาอรบสมาคมอาทงลูกชายเลมันนี่บรรจัตหาลูกชายในแต่ปิ้งจัดหนังการเงียบบอกล้วนได้ช่วยดอสังคมนึงกุมาขมาย โดยไล่สำหรับโลกนิสขาการจ้อปอนตินิกีหรือนิสคือเจียบบอบิสันมุ้ยสำหรับเนี่ยกาเปียสสุดมนุได้ทั่วโลกทั่วการนี้การแต่ปรองปล่อยจัดหนึ่งการแต่สโลไลน์การนี้ระบบล้วนแถมเตียนการแต่สโลไลน์ปลุกเมื่อเคยปีตุกลมบ้าระบบปริเจียบรอดได้เม็ดระดับเพียบตัวบานกากาเปียภายในฉบับอ้อยบานเป็นลิงหอยเต้ยจ้อปอนตินิกีสมจุ่มเรียบชวนได้ท่าในรัสเซียนิสมาคมอัดฮอกหนึ่งเรียบจอมพิธีศาสนาสดมนต์รมดอกรู้หนึ่งเลือกฤาษีสำหรับบรรทัยระบบล้วนได้เติบ ตัวบานเสรีเพียบในกลายคมดาวไล่จมปูลูกนิจารยาดาวเชียแกะในคาติการองโกจบโบในทนายนี้แนะนำเปลี่ยนโกจบโบบานบัญชีปรับท่าดอมไนระบาดโลกเตอร์บานเดซาตกนึกดอดเดลไฮโกจบโบหนึ่งปีนึกเมลตะเพียบเมลตะเพียบฉบับอัมปีละตะเพียบในการโจมบุมราการยิ้วิ้งระบาดลูก สละอุทธรณ์ในประเทศสกนิบันบางสาวนาการเลือเรื่องก็ได้ระบาดลูกมีสวรรณราอัติตะมนตรีจนขั้วปะประชังนึ่งสกามจนดับเน็บเสียงเตี้ยเปียปอนเตนึงสำนมเรื่องรวมดอกตีเลียนประจิตปไตยทั้งไงตีดับบุญคายกักราชนำปีปอนดับบุญเมียนสำนมเรื่องปีดาสละอุทธรณ์เตยจุ่มนมจุ่มเรียนในไทยนี้ตีมวยสาวนาการเลือบันดังจุ่มโต้หนึ่งซากรอมระบาดสลัดดับบงได้ประดันติดโต้เอาสกามจนปะประชังจบปอนเทนิกีปีปรำปีเตยดอมาเผยชนำหนึ่งตีปีสาวนาการเลือบันดังประชัง นายตะกอตุรกะมณีกรมกัมพูชีบานนายน้อมเอากรมหุ่นปอดเซวาตุรสับตรวจปีนัดเซวาได้แตะปอนังกากัดตะประคอไปทอมดาลังเวงเจียเซวาได้นายตะกอตุรกะมณีกรมกัมพูชีอ่างท่าน้อมอเมริกาคังสัมบ้าปีสำนักเนปราประสิกได้นายน้อมจดไงตีมาเพย์ปรำปีไทยมิถุนาระบบนายตะกอตุรกะมณีกรมกัมพูชีบานดำเรื่อเอากรมหุ่นปอดเซวาตุรสับปอดปอดมิ้นดาวเนป ประจำพวกกรมโรงการใจลอยหมุนหรือชอบเสวานีเนี้ยได้ขนมนุ่งตรายลมอัดไรบานฉบับล้ออัมปีกาชอบหนึ่งประดักเสวาจีเวียงกากัดตึกประได้ปุ่มเมียนกาจุนดำเนินเชียมุนตามนิคดอดเดลในยะตะกอตุรกะมณีกรมบานปรมเมียนชาวิทินกาจำพวกกรมหัวน้าเดลเหมือนอันวัดตามสิกได้นายนอมนี่
គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននៅថ្ងៃសុក្រនេះបានប្រារព្ធពិធីបូកសរុបលទ្ធផលនៃយុទ្ធនាការថ្នាក់ជាតិបង្ក្រាបគ្រឿងញៀនជំហានទី1នៅឯក្រសួងមហាផ្ទៃសូមជម្រាបជូនថាយុទ្ធនាការថ្នាក់ជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលើកទី1ដែលចាប់ផ្ដើមតាំងពីដើមខែមករានឹងត្រូវបិទបញ្ចប់នៅថ្ងៃសុក្រនេះហើយក្នុងនោះសមត្ថកិច្ចបង្ក្រាបបានបាត់ល្មើសគ្រឿងញៀនរហូតដល់ទៅជាង បន្តចាប់អារម្មណ៍ពីបញ្ហាសន្តិសុខអង្គការសង្គមស៊ីវិលបានកត់សម្គាល់ថានៅរយៈពេលចុងក្រោយនេះករណីចោរឆក់កំពុងតែកម្រើកយ៉ាងខ្លាំងនៅរាជធានីភ្នំពេញសកម្មភាពចោរឆក់នេះមិនត្រឹមតែបង្កការភ័យខ្លាចដល់ពលរដ្ឋទេប៉ុន្តែវាថែមទាំងគំរាមកំហែងជីវិតរបស់ជនរងគ្រោះថែមទៀតផងអេងគឹមហុងរីកា ស្ថានភាពនៃអំពើចោរឆក់តាមដងផ្លូវនេះវាហាក់ដូចជាលេចធ្លោខ្លាំងនៅអំឡុងពេលអបបោះឆ្នោតនិងក្រោយបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះគឺជាការកត់សម្គាល់របស់លោកសុនជ័យប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាប្រឈមបញ្ហានេះលោកសុនជ័យបារម្ភពីកំហឹងរបស់ប្រជាប្រដ្ឋឈានទៅដល់ការប្រើប្រាស់អំពើហិង្សាសម្លាប់ចោរក៏ថាបានប្រសិនបើការអន្តរាគមន៍របស់កម្លាំងសមត្ថកិច្ចនៅមានកម្រិតលោកសុន
ចំណែកលោកយ៉ងកំអេងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបារីគុណគុណនយោបាយភូមិឃុំមានសុវត្ថិភាពបារតភិបាលអនុវត្តបន្តមានប្រសិទ្ធភាពមួយចំណុចក្នុងចំណោមគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង 7 ចំពោះដំណ័នដែលគ្មានកម្លាំងសមត្ថកិច្ចកំពុងស្រាវជ្រាវស្វែងរកមុខសញ្ញាចោតដើម្បីយកពួកគេមកដាក់ទោសយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងក្រិតអន្តរប្រវេសន៍របស់លោកប្រធាននៃថ្នាក់ប្រដៅដូណាត្រាំដែលដាក់បំរាមទៅលើជនភៀសខ្លួននិងអ្នកដំណើរពីប្រទេសមូស្លីមសំខាន់ចំនួន 6 បានចូលជាធរមានហើយនៅថ្ងៃព្រហស្បតិ៍ប្រទេសទាំង 6 នោះរួមមានអ៊ីរ៉ង់លីប៊ីសូម៉ាលីស៊ូដង់
ซีรีส์หนึ่งเยเมนรัฐบาลลูกโดนัลด์ทรัมป์บานจัดตกกระดิษฐ์ทาชีวิตในการจำบัดนะดำใบเรียงแผ่นแบบชนมันเอาโจลตือจวนตึกในอเมริกปนแต่เนี่ยสัตว์มนุษย์บานจัดประกันทากระดิษฐ์มีลักษณะเรื่องจิตซะ ยิ่งมันต่อจากบารมีอเมริกโลกประเทศในทวีปอเมริกาบานกาเปียอย่างมุดม้วนการสำหรับจัดดอกอเมริกาเช่นปีกิจกรรมเปลี่ยนอากาศที่ติดกรงปารีหนึ่งท่าโลกบินโมทนาเพียบคลั่งนะชมพูการสำหรับนี้เพราะเว็บบานช่วยกาเปียการเงียระบอบประชาชนอเมริกนี่เยี่ยมรวมหนึ่งประหยัดระบอบกรมหุ่นอเมริกนี่เยี่ยมได้เลย รัฐบาลรัฐบาลโลกโดนัลด์ทรัมป์เติบแต่บานสำหรับยุโรปล้วงเครื่องสปีดวอดดอลไต้หวันกึศจิตตะประสารบประมาณมวยป้อนใบรอยเลียนดอลลาร์อเมริกนี่คือจีเอาไว้ได้มันตรีรัฐบาลอเมริกประกาศการปีมาเซลเมงการลุ่มสปีดวอดดอลไต้หวันโดยใช้เติบบานเนี่ยจุ่มเนียนเมืองเคืองท่าตุ่มน้องจีนดังบัญชีกำพังระบาดจันได้แต่งแต่จัดตกไต้หวันท่าจิตไนมวยระบาดล้วนปนใต้กบาร์เริงหนึ่งมันเซลส์ดับบังกรอบ ในประเทศเวียดนามการปิดทนายประหอมาซาไม่นิตลาการเวียดนามเติบบานสำหรับสากรัมกัตโตสเตรมเนี่ยได้เกิดก่อท่าเชี่ยสกรรมชนริกลรัฐบาลเอาจอปอนทนิกีดับชนำสเตรนุชมุทะงูเวียงงกยูกิงอายุ33ปีชนำเชนเนี่ยสเซอัตบอดริกลในตามบันไดอินเทอร์เน็ตเติบบานอัญญาทวีตนามจับคอดคลุ้นในจงชนำปีปอนดับประมวยกากัตโตดอทมุนโงนเตเลสเตรมเนี่ยนี้เติบบานองกาสถิตมนุษย์เนียนี้เกาโตรัฐบาลเวียดนามจีคลัง มองไปไซจูนสิกเรริกานี่มันเป็นจิลึกตีมวยเต้หอยกิจือทาเวียก็มันเป็นจิลึกจงกรอยได้ได้รัฐบาลเวียดนามจับเนริกุลคลุนดักกุกลูกเสรีงเวียนงกงูกิงอายุ33ปีชนามเธอเกิดสกอลตามระยะอัตบัตอริกุลจิจรานได้ลูกเสรีปราราหาสเนียมทามเมนาม พิจารณาในสำเนาริกลระบาดโลกไร้คือประดาวสำคัญเตลเลอร์สกรรมเพียบบำเพ็ญบำเพลงไปเชื่อทุนเทียนทองมิจิตได้รัฐบาลเวียดนามบานบากได้อย่อยปุ่ยชมวยการปิดคายมินี้โลกไร้เงื่อนงกงูกิงบานตัวตู้เปียรุมวอนสตรีคลาหานประจำชนะระบอบกระทรวงการบริเตอเมริกขณะได้โลกไร้กำปองจวบขนมขมเตลเกจับขอดคลวนการปิดคายตุลาชนะปีปอนด์ประมุ่ยโลกไร้ตื้อแต่เตลบานตุลาการแขกขั้งหัวเพื่อกันดาปฏิเวียดนามกัดตู้เอาจวบ ปุ่นตีกีดับชนะการปิดทั้งไงที่มาเพย์ปรำบุญมีโทนะปีบอดฟื้นสกามมาเพียบปะปอลดอสเทอร์เพียบชีตโปรมแต่งยุ่งยงเอาประจิจุนบัดบองตุ่มหนุกเจ็ดเลือดทับปีบาลลงเวียนขาดทั้งเมทีวีระบาดลูกเสรย์บานบัญเจ้าทานในจิตตุ่มดอทุนทงอบมพอดมันอาตัวตัวยกบานตีหอยโกนกระไดลูกกำปุ่งปิจารณาดำใบดะเปียประดมุตโตโดยหัดทาสายวนาการจีสายวนาการบัดทวีจิตในยกปอดมีนมันอาจุนบ่รุมสลับสายวนาการบานตีแต่บ่ยุ่งตามรูปทอดได้กีบานบ่งห้า ใจตามบรรดาสังคมคือเคยเงียนวัฒนธรรมกำลังนโกบาเยี่ยมเอสกาในครองอังสาวนาการในมุนเปิดบางสาวนาการลูกเสรีเงินงกงูกิงบานโซเซลิกัดมวยพญาตึกการมาได้หนึ่งโกนแต่งปีระบาดลูกเสรีทาลูกเสรีส้มตุได้บานบ่งก่อปัญหาลุมบ้าอ้อยกรมกลุ่มซาแต่อย่างนั้นลูกเสรีสำนวนปอยกรุ๊ปคลีเตอร์ตั้งจัดเรียมีนมุตนาเพียบล้านจมพูกาได้ลูกเสรีบานและบ้องดำใบสังคมเวียดนามลูกฟิลโรเบตสัน ประเทศองค์การยูแมนไรท์วอชประจำอาซีบานในยัยทากากัตตุสกรรมจนตวาดอยสันเตวิธีนี้คือจีเรื่องอามานะดอลเกติยุทธบรัฐาภิบาลเวียดนามขนงเนียมองค์การโลกโลกส้มมังพิวเนียวเอาเวียดนามลุกเจ้าฉบับได้บังการล้างดำใบเรียแรงจับตู้เนริกุลรัฐาภิบาลดอลไลสารัฐอเมริกอังกฤษนังสาภิบรบบ้านอัมพิวเนียวจีจารานคายบอกหายทาเวียดนามเตอร์แต่ดอลเลงลุกเสรียงเวียนงกงูกิงซึ่งมันเจตทาลุกเสรียงเวียนงกงูกิงมันเป็นจิมนุตีมวยเต้ได้ ตรบานรัฐบาลเวียดนามจับกับตัวดุชนะอย่างนั้นมิงจะการมุ่งจุนประชังดอลลาร์ใบเนี่ยเทียดชมูโลกฟามิงฮวงอายุ60ปีชนะตรบานเวียดนามดอกสิงจีดจาวหายบานจับบรรจุนคลุนเอาตลอดมอประเทศบารังวิงการปิดให้อัตติมาเผยพรามิโทนากันลองเตอ ประเทศอาลมังในทนายสกนี้นั่งเตรียมอนุมัติฉบับสเตปีอาปีปีเพดเดคเนียดังใบประดอสเซตเป็นเล่งดอสะกุมเนสไลน์เพดเดคเนียแต่งการรวมรุ่นเนื้อจิมวยเนียดอสรับฉบับหนึ่งเซตสมมงคลผ่องได้ประสันบาสพิจารณ์เตรียมอาลมังอนุมัติยุโรปฉบับสเตปีอาปีปีเพดเดคเนียนี้ตุ่มน้องเจี๊ยดหนึ่งโจลจิทอร์มิเอนมุ่นบำนัดชนามปีป้อนดับปรำปีในรัสเซียในรัสเซียทนายที่มาเพย์ปรำบุญมีทนายมาสันเหมิงจนจบเจ้าจำนวนปรำเนี่ยขนมกิจกรรมลุ
លោកបូរីសញឹមសុជាមេប្រឆាំងដល់ល្បីល្បាញនៅរុស្ស៊ីកាលពីខែកុម្ភៈឆ្នាំ2015ត្រូវបានប្រកាសជាពិរតិជនដោយប្រឹក្សាតុលាការទាំង12នាក់ក្នុងឋានៈជាតរយ្យការនៃអង្គសាវនាការនៅមូស្គូទោះយ៉ាងណាក៏ដោយអង្គសាវនាការនៅតែមិនទាន់អនុញ្ញាតឲ្យកំណត់អត្តសញ្ញាណអ្នកដែលបានបង់ថ្លៃឃាតកម្មនេះនៅឡើយទេយើងស្ដាប់កៅឆាយ៉ា សេចក្តីវិនិច្ឆ័យនោះលើកឡើងថាជនទាំង5នាក់ដែលមានដើមកំណើតមកពីសាធារណរដ្ឋឆេឆេនីនិងអ៊ីនគូស៊ីកាន់សាសនាអ៊ីស្លាមនៃតំបន់ភ្នំកូកាជុំនោះសាព័ន្ធរុស្ស៊ីជាប់ចោតក្នុងការចាត់ចែងនិងការប្រព្រឹត្តឃាតកម្មនោះនៅក្បែរកំព្រែងមានក្រុមឡង់កាលពីថ្ងៃ21ខែឆ្នាំ2015មិនស័ក្តិសមនឹងទទួលការអត់អោនឡើយគឺប៉ុន្មានថ្ងៃទៀតដែលចៅក្រុមនឹងចេញសាលក្រុមប្រកាសទូរបស់គេម្នាក់ៗ ទំរំចេញសេចក្តីវិនិច្ឆ័យថាគេទាំងនោះជាពីរដ្ឋាភិបាលជំនាន់មិនពិតប្រឹក្សាតុលាការចំនួន12នាក់បានជំនុំគ្នាអស់3ថ្ងៃដោយត្រូវឆ្លើយតបនិងសំណួរចំនួន16ប្រភេទដែលរំលេចឲ្យឃើញតើជនជាប់ចោទម្នាក់ៗមានពីរដ្ឋឬក៏គ្មានទេពាក់ព័ន្ធនឹងការលះទេសៈឃាតកម្មលោកញឹមសុខជាមេប្រឆាំងដល់ល្បីល្បាញមួយរូបទល់នឹងលោកប្រធានាធិបតីពូទីនតាំងពីថ្ងៃទី1មិថុនាម្នាក់ មហាអយ្យការបានទៀមទាពីក្រមប្រឹក្សាតុលាការនោះឲ្យទទួលស្គាល់ជនជាប់ចោទទាំង5នាក់ថាជាអ្នកមានពីរដ្ឋជុំវិញសំណួរទាំង23នាក់ពីក្នុងចំណោមប្រឹក្សាតុលាការ12នាក់មាន10នាក់បានទទួលស្គាល់ជនឈ្មោះដាដាយេតថាជាអ្នកមានពីរដ្ឋហើយសម្រាប់ជនជាប់ចោត4នាក់ទៀតគឺមានប្រឹក្សាតុលាការ8នាក់ពីក្នុងចំណោម12នាក់បានទទួលស្គាល់គេថាជាអ្នកមានពីរដ្ឋ ប៉ុន្តែគេទាំង5នាក់បានរំគ្នាបដិសេធការចោទប្រកាន់លើរូបគេនៅមានជនជាប់ចោទទី6ជាជាតិឆេឆិនដែរគឺឈ្មោះមុកឃូឌីណូដែលកាលពីខែធ្នូឆ្នាំ2015ត្រូវបានសន្មតថាជាអ្នកចេញលុយឲ្យបាញ់សម្លាប់លោកញឹមសុខរួចមកទល់ឥឡូវស្ថិតនៅក្នុងការប្រកាសស្វែងរកចាប់ខ្លួនពួកអ្នកជំនិតនិងលោកញឹមសុខបានចោទគ្នាគ្នារបស់មេដឹកនាំឆេឆិនអំណាចនិយមឈ្មោះកាដឺរ៉ូ នឹងថែមទាំងរូបការរិះរិះតែម្ដងថាជាអ្នកទទួលខុសត្រូវចំពោះឃាតកម្មលោកញឹមសុខប៉ុន្តែកាលពីដើមខែធ្នូតុលាការរុស្ស៊ីបានប្រកាសពុំព្រមកោះហៅមេដឹកនាំឆេឆេនុឲ្យបង្ហាញខ្លួនជាសាក្សីឡើយ Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dambong Krung Prasianuk Nung Kampong Cham 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់អេងគីមហុងតើនឹងជម្រាបជូនលោកអ្នកថាតើដោះស្រាយបែបណាចំពោះការផ្សព្វផ្សាយផលិតផលថែរក្សាសម្ភារយ៉ាងណាទៅបន្តបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាដែលជាការរៀបចំជូនដោយហេងយំសេពីការរំលោភបំពានផ្លូវភេទជាការបំផ្លាញអនាគតមនុស្សយ៉ាងស្ងៀមស្ងាត់នៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកបានស្
ដែលមានរៀបចំជូនដោយអេងគីមផុងនិងនឹងជុំចាប់គឺជានាយកទីសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ឈៀងបុផាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ បច្ចុប្បន្ននេះគេសង្កេតឃើញថាការផ្សព្វផ្សាយផលិតផលថែរក្សាសម្ភ័កកំពុងកើតមានយ៉ាងអនាធិបតេយ្យពេញបណ្ដាញសង្គមឬនៅតាមទីតាំងផ្សេងទៀតសហគមន៍សហគ្រិនកម្ពុជាដែលស្នើទៅក្រសួងស្ថាប័នពាក់ព័ន្ធត្រួតពិនិត្យលើគុណភាពផលិតផលទាំងនោះឡើងវិញដើម្បីធានាដល់សុខភាពអ្នកប្រើប្រាស់តើគេគួរដោះស្រាយបែបណាចំពោះបញ្ហានេះសូមស្ដាប់សេចក្ដីថ្លែងការណ៍របស់អេងគីមហុង អ្នកជំនាញកំពុងបារម្ភពីនិន្នាការនិយមលក់ផលិតផលថែរក្សាសម្ភ័កនៅពេញបណ្ដាញសង្គម Facebook យ៉ាងប្រងព្រឹត្តនាពេលបច្ចុប្បន្ននេះ លោកស្រីស្រីមុំសុភីអគ្គលេខាធិការសមាគមសហគ្រិនស្ត្រីកម្ពុជាដែលធ្វើការផ្នែកជំនាញថែរក្សាសម្ភ័ក คือยังเคยยินดักต่างๆนั้นเชิญเหมือนกันแต่ผลิตภัณฑ์อย่างอ้อมไม่ก็มีมาเรื่อยๆคือกวาดนวมโจยมาแล้วก็จีบแบรนด์อันนี้แบรนด์นั้นก็น่าแบรนด์นั้นมีเงินช่วงระบายหายเสียก็จะมีการคลองกับผลิตภัณฑ์ที่ชอบในวัชชินีแต่มันจะนวลที่ก็กวาดที่ยินดักต่างๆคือจีบผลิตภัณฑ์ระบบคืนกวาดมุ่งจะห่อ
đôi chị mà say lấy bánh để xài dễ nữa nè để liền đến cà liền nữa riêng lắp cho bà ta ăn cùng một ngày cà liền nữa ai bắt chơi thì nhà má bắt tới đi mà mình thì nhà bắt không cả liền giờ bắt đầu nên cứ cuộc quát ngăn thì hay thà chỉ cả cái tập quát quát rồi bắt cả sao chơi nhà mũi đây mình muốn chỉ cho bà nó thấy tập cả tinh chỉ bật thò đấy hái tập chỉ chung ai chung ai sẽ được tại chẳng nữa nói hái cũng sắp say đủ tiền chứ xong mà ta cái na ở thị trường là nó cứ thường thường dịch khỏi nó cứ cái bộ nó này thời ca nó chiều nó người ta còn ăn bàn nhưng trên cái khơi nó nhìn lại cái con nó cái chiều nó o mưa với tình tái ở vậy cái đây và lắm cứ là thời thời nó cứ viêm mình lên cứ đặc biệt bắt đầu chẳng nó thì ai chơi ở bắc qua cái này bài chỗ thì sẽ bài nhưng người hôm ba này khác លោកវិជ្ជមនិតលីចេងហួយនាយកគ្រប់គ្រងគេហទំព័រសុខភាពកម្ពុជាមិនគិតអញ្ចឹងទេដោយលោកមើលឃើញថាការលក់ផលិតផលថែរក្សាសម្ផស្សចរាចរណ៍គ្រប់តែទីកន្លែងមិនចំពោះតែនៅក្នុងបណ្ដាញសង្គម Facebook ទេចរាចរណ៍ផលិតផលគ្រឿងសម្អាងសុខភាពនេះវាមិនមែនតែការលក់លើបណ្ដាញសង្គម Facebook ដែលយើងចោទថាលក់ផលិតផលស្របច្បាប់ឬក៏មិនស្របច្បាប់ទេគឺយើងលក់នៅតាមទីផ្សារ ตามคลื่นหรือก็ตามห้างมาจำนวนแต่ลูกผลิตภัณฑ์คลื่นสำอางหรือก็ห้างไกลสำคัญนั่นคือความเป็นผลิตภัณฑ์ชนได้แต่ยังลูกครบสมบัติไอซอฟต์แบบยังไงเพียงแต่ถ้าการลูกผลิตภัณฑ์ครบสมบัติต่อตามประมวลออนไลน์หรือก็โดยห้างตอนนี้สุดท้ายนั้นวีไอเกี่ยวกับไปเลยเรื่องแมนเชียร์เรื่องจำนวนเต็มเต็มเลยลูกลีเจงฮุยมันต่อตัววิญญาณเรื่องฉลาดสักเรื่องแมนเต็มเต็มยังไอคาร์มอลปีการครบครั้ง ตอนนี้จะไม่คลาสกับกรมหรืออะไรก็เป็นเรื่องปกติยมเป็นเรื่องอันตรายคมหรือก่อนเพื่อสะดวกเพราะฉะนั้นนะบ้านจังวีวีวีกรมเรื่องเชิญให้ในในท่าฉบับอับนายกรมแบบเช่นเคยโคบานจังว่าชุดปัญหามวยได้ถ้าเอาเช่นเคยโคนั่งกอดเจอได้ชื่อการเป็นจังเลยเดือดอาเปติจมจีบอดขมายนักสอดแอมรองกัญญาซึ่งสุภารีแนะนำเปียกกระทรวงปริจกรรมยุลเคืองสระเดียนอีกได้ ไอ้เด็กเดินมือตื้อจังเดียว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 มือตื้อจ
miền ấy mưa đằng che, hôm nay riêng mưa nơi không tới ta cho bắn cứ việc cùng cái hai thà việc chúng tôi khăng mình té nó đại lũ áp lực sau lại ăn phim mưa tới cứ mình miền cái hai thà miền thực thi thực kê cứ có certify đi khăng nữa để trẻ thà lại sau đã lũ nó đại quạt đã ở phía ai rồi có quạt ở phần là cái phía ai nhất cứ trẻ trên nó bị lại và cứ quạt lên một phía thứ hai ចាំហើយគួរតែស្ថាប័នដែលមានសមត្ថកិច្ច
ចាំមើលថាឲ្យស្ថាប័នដែលអាដាមមានប្រសាសន៍វិធានដើមណាគាត់ធ្វើពិនិត្យមើលសិនក្រសួងព័ត៌មានបានធ្វើកិច្ចការតាមក្រមវិធានការបើគាត់ជាអ្នកចេញអញ្ញាប័នឲ្យផ្សព្វផ្សាយគាត់ជាអ្នកចេញទទួលស្គាល់នៅផលិតផលនៅឲ្យចារាហៅជរាចរនៅក្នុងសុខម៉ែអញ្ចឹងណាចាកញ្ញាសិនសុផារីមែនតើ ហើយយើងបានមានវិស័យការខ្លះបើយើងឲ្យអ្នកបើកវិស័យក៏ខ្លះដែរបើយើងចង់ឲ្យមានវិស័យឲ្យវាលូតលាស់ប៉ុន្តែក៏យើងតបស្ដាយថាបើសិនជាយើងមានការកសាងការអប់រំចង់ក៏ចូលរួមចំណែកក្នុងការអនុវត្តវិស័យរបស់គាត់ខ្លួនឯងអនុវត្តស័យឯកជនទៅវិញក៏ត្រូវចូលរួមចំណែកធ្វើឲ្យត្រឹមត្រូវគ្រប់ស្ថាប័នគ្រប់ផ្នែកបកញ្ញត្តិឯងវិញអ្នកប្រព័ន្ធ ហើយទីតាំងទៅជិតមួយប៉ុន្តែបើសិនជាការរកទៅតាមព័ត៌មានវងក៏មានទស្សនៈឯកឧត្តមថាគឺចង់និយាយទៅក្នុងដំណាក់កាលកសាងច្បាប់យ៉ាងពេលច្បាស់នឹងអនុម័តឲ្យចេញអនុវត្តដល់ពេលនោះទស្សនៈកម្រិតណាឬក៏អាការៈពលមានរបស់គាត់នៅក្នុងកម្រិតណាយើងនឹងមើលតាមពីជាក់ស្ដែងប្រសិនបើគ្មានវិធានការឬដំណោះស្រាយទេតើអ្វីទៅជាផលប៉ះពាល់នាពេលអនាគតលោកស្រីស្រីតមុំសុភា ផ្នែកសម្រាប់សុខភាពនឹងឈ្មោះគឺជាកម្មជាយើងទាំងនោះហ្មងអញ្ចឹងវាតក្កន់ទៅដល់វាអាចស្គាល់ទៅដល់ទៅស្មួយតក្កន់ដែលគាត់មិនបានយកចិត្តទុកដាក់ដែលដែលឡែកហ្នឹងគឺចំពោះបុគ្គលវិជ្ជាជនយើងតែម្ដងហ្នឹងគឺនៅវាវាត្រូវវាមានសារអេហ្វិកវាប៉ះពាល់មកជាជនជាចារងគេចារងគ្រោះទាំងខាងក្នុងទាំងខាងក្រៅចាពួកយើងសំខាន់ ខាងក្នុងសំខាន់ទៀតអញ្ចឹងការណាយើងធូរធានមានបានតាមណាក៏ដោយបើសិនយើងវាអត់ទៅវិញនឹងជួយមិនលោកវិជ្ជបណ្ឌិតលីចេងហុយបញ្ហាប្រឈមយើងឃើញកន្លងមកជាក់ស្ដែងគឺឃើញមានប្រព័ន្ធអប់រំជាបរិបទលោកឆ្លាតដោយសារផលិតផលហើយលោកមានជំនឿថាស្បែកលោកត្រូវទៅទទួលការព្យាបាលនៅទីពេទ្យគឺដោយសារផលិតផលខុសច្បាប់ដោយសារផលិតផលមិនមានគុណភាពឬក៏ពោះការបច្ចុប្បន្នឬក៏ផលិតផលដែលមានសារជាតិគីមីច្រើនទៀតតាម គឺយើងឃើញជាក់ស្ដែងហើយបើបន្តឲ្យមានយ៉ាងទៀតគឺផលប៉ះពាល់ធំយើងគឺរឿងសុខភាពបាទហើយបន្តមកគឺរឿងផ្នែកហិរញ្ញវត្ថុមិនន័យថាជាបរិបទគាត់ចំណាយលុយអត់ប្រយោជន៍គឺចំណាយលុយដោយទៅទិញអ្វីដែលបំផ្លាញសុខភាពបំផ្លាញសុខភាពហើយបំផ្លាញជីវភាពគាត់ទៅវិញបាទកម្មវិធីនេះសហការឧបត្ថម្ភឡើយ Bluebird British International Preschool បង្កើនភាពឆ្លាតវៃដល់កុមារតូចនិងមានទំនុកចិត្តចំពោះលោកអ្នកសានូហ្វីជាក្រុមហ៊ុនអសត់ឈានមុខគេនៅប្រទេសបារាំងផ្ដល់នូវដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់លើដំណើរការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយស៊ីនវេងយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដល់ភ្នាក់ងារនិងអន្តរជាតិម៉ាស៊ីនទឹកដៅម៉ាក់រីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រ
ពីសូនសូនមកពីបីសូនកៅសពីកៅសពប្រាំបួនបែបសពប្រាំបីចិតសពប្រាំពីកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុតឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរប្រើថ្នាំសត្វត្រីកូដាម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតើមកលេខ02 536 មួយសាមសាប់ប្រាំនិង តាមរយៈសារព័ត៌មាននឹងក្នុងសង្គមខ្មែរបច្ចុប្បន្នគេឃើញនឹងដឹងឮរាល់ថ្ងៃអំពីការរំលោភសត្វសន្តិវៈការរំលោភសត្វសន្តិវៈគឺជាទោសឧក្រិដ្ឋដែលអាចប្រៀបនឹងជំងឺមួយកើតមានទាំងយប់ទាំងថ្ងៃហើយរហូតដល់សម្លាប់មនុស្សថែមទៀតករណីនេះទាមទារឲ្យទប់ស្កាត់និងលុបបំបាត់ជាបន្ទាន់ព្រោះពុំដូច្នោះទេការរំលោភបំពានផ្លូវភេទនិងនៅតែបន្តបំផ្លាញជីវិតមនុស្សខ្មែរពិសេសស្ត្រីនិងកុមារជារៀងរាល់ថ្ងៃសូមស្
ដែលមានការបំពានសាប់សន្តិវៈទៅលើនារីម្នាក់យ៉ាងតិចណាស់ក៏បានម្ដងដែរហើយភាគច្រើននៃករណីរំលោភភេទទាំងអស់នេះគឺជាការរំលោភទៅលើនារីវ័យក្មេងក្រោមមកភ័យឆ្នាំទន្ទឹមនេះក្រសួងហាផ្ទៃក៏ធ្លាប់បានបញ្ជាក់ដែរថាក្នុងឆ្នាំ2015មានករណីរំលោភសាប់សន្តិវៈដល់ទៅចំនួនជាង250ករណី
ក៏ប៉ុន្តែចំនួនទាំងនេះມັນទាន់បូកសរុបអស់នៅឡើយទេបើតាមអង្គការសង្គមស៊ីវិលខ្លះព្រោះថានៅមានជនរងគ្រោះខ្លះដែលមិនបានរាយការណ៍ឬមិនហ៊ានទាំងរាយការណ៍ឬក៏មិនបានទៅប្រឹងផ្ដាល់ច្បិតខ្លាចខ្មាស់គេឬខ្លាចអំណាចជនល្មើសជនរងគ្រោះដោយអំពើរំលោភភេទមួយចំនួនទៀតក៏សុខចិត្តទទួលយកសំណងជាប្រាក់ដើម្បីបញ្ចប់រឿងក្តី បើផ្អែកទៅតាមភស្តុតាងទាំងឡាយនេះគេអាចមើលឃើញថាចំនួនករណីរំលោភភេទគឺកើតមានសឹងស្ទើរតែរាល់ថ្ងៃអាចមានមួយករណីក្នុងចន្លោះមួយថ្ងៃទៅពីរថ្ងៃតែហេតុអ្វីបានជាករណីរំលោភភេទមានជាប់គ្នារដឹកដូច្នេះមានមូលហេតុច្រើនយ៉ាងដើម្បីពន្យល់ពីដើមរឿងនាំឲ្យមានការរំលោភផ្សេងៗនេះមុនដំបូងបង្អស់ គឺដោយសារតែជនល្មើសខ្វះចំណេះដឹងគ្មានការអប់រំដែលអាចនាំឲ្យមានមូលដ្ឋានពិចារណាទៀតនិងអាចប្រព្រឹត្តបទល្មើសបានដោយងាយមិនគិតគូរវែងឆ្ងាយទី2គឺអាចបណ្ដាលមកពីករណីចរាចរណ៍រូបភាពនិងវីដេអូអាហារភាសដែលនាំឲ្យមនុស្សមានការស្រាប់ស្រាលទន្ទឹមនឹងការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាទំនើបមានកុំព្យូទ័រទូរស័ព្ទទំនើបៗដែលគេអាចមើលរូបភាពនិងរឿងអាហារភាសបានដោយងាយស្រួលនិងដែលនាំឲ្យដុតកម្ដៅកាមគុណទី3 បញ្ហាគ្រឿងញៀននិងគ្រឿងស្រវឹងក៏ជាផ្នែកសំខាន់មួយណាស់ដែរដែលធ្វើឲ្យមនុស្សបាត់បង់ស្មារតីនិងមានធម្មពលកម្លាំងចិត្តឲ្យប្រព្រឹត្តរឿងល្មើសផ្សេងៗមិនតែប៉ុណ្ណោះក៏អាចនៅមានកត្តាឱកាសអំណោយផលផ្សេងៗទៀតចំណែកឯការស្លៀកពាក់ខ្លីរបស់នារីសម័យទំនើបក៏ជាកត្តាទាក់ទាញអារម្មណ៍ផ្លូវភេទមួយផងដែរពីមួយថ្ងៃទៅមួយថ្ងៃគេសង្កេតឃើញថាករណីរំលោភភេទបានវិវត្តកាន់តែមានលក្ខណៈសាហាវទៅសាហាវទ
ក៏មានការរីកសាយណាស់ដែរនៅក្នុងរង្វង់គ្រួសារវិញក៏មានដែរបងរំលោភប្អូនឪពុករំលោភកូនជីតារំលោភចៅដែលបណ្ដាសាព័ត៌មានចេញផ្សាយនៅក្របមុខស្ទើរតែមិនលុះពេលជាការពិតការបំពេញខាងផ្លូវភេទគឺបានជះឥទ្ធិពលអាក្រក់ទៅដល់ជនរងគ្រោះយ៉ាងខ្លាំងទាំងផ្នែករាងកាយផ្លូវចិត្តគំនិតនិងស្មារតីជនរងគ្រោះត្រូវរងទុក្ខវេទនារស់នៅជាមួយស្រមោលខ្មៅតាមលងបន្លាចពេញមួយជីវិតហើយពេលខ្លះ អាចឈានទៅដល់ការធ្វើអន្តរកម្មផងក៏មានបើករណីបែបនេះនៅតែបន្តកើតមានជាហូរហែទៅទៀតច្បាស់ណាស់ថានឹងធ្វើឲ្យពលរដ្ឋមិនមានសុវត្ថិភាពផ្លូវចិត្តហើយជនបរទេសឬភ្ញៀវអន្តរជាតិក៏អាចនឹងខ្លាចរអាណាស់ដែរនៅកម្ពុជាបទល្មើសរំលោភសិទ្ធិសន្តិភាពត្រូវប្រឈមមុខនឹងការផ្តន្ទាទោសឲ្យជាប់គុកពី5ឆ្នាំទៅ10ឆ្នាំបើជនល្មើសរំលោភភេទទៅលើកុមារឬស្ត្រីមានផ្ទៃពោះឬក៏ជនរងគ្រោះដែលមានវិបត្តិលាស់ស្មារត
ឬអាចឈានទៅដល់30ឆ្នាំឬក៏មួយជីវិតផងបើរកឃើញថាមានស្ថានទម្ងន់ទោះផ្សេងទៀតបើទោះបីជាមានវិធានការច្បាប់ចែងច្បាស់ដូចនេះក្តីក៏ការអនុវត្តជាក់ស្ដែងហាក់នៅពុំទាន់បានមើលម៉ាត់នៅឡើយទេស្ថានភាពជាក់ស្ដែងជនល្មើសរំលោភសិទ្ធិសន្តិវៈខ្លះមិនត្រូវបានផ្ដន់ទោសពេលខ្លះដាក់ទោសដែរតែស្រាលម្យ៉ាងទៀតបើជនល្មើសជាអ្នកមានលុយមានអំណាចជាងនោះ គឺលំបាកនឹងស្វែងរកយុត្តិធម៌សម្រាប់ជនរងគ្រោះបន្តិចករណីរំលោភភេទខ្លះទៀតតុលាការបានសម្រេចចិត្តបិទសំណុំរឿងចោលមុននឹងឈានទៅដល់ការកាត់ទោសក្រៅពីនេះក៏មានដែរការដោះស្រាយក្រៅប្រព័ន្ធតុលាការដោយមានការបង់ប្រាក់ឲ្យមន្ត្រីសាធារណៈឬក៏ការព្រមទទួលយកសំណងជាប្រាក់ពីសំណាក់ក្រុមគ្រួសារជនរងគ្រោះនេះបើតាមក្រុមអ្នកធ្វើការផ្នែកស្ត្រីនិងកុមារដែលបានធ្វើការតាមដានអង្កេតយ៉ាងជិតស្និទ្ធចំពោះរឿងនេះ ដូច្នេះបញ្ហាទាំងអស់នេះហើយដែលអ្នកតម្រង់ទិសសង្គមទាំងឡាយត្រូវតែចូលរួមគ្នាលូកដៃដោះស្រាយជំហានដំបូងក៏បីតែចាប់ដើមពីការពង្រឹងការអនុវត្តច្បាប់ចំពោះជនល្មើសរំលោភសិទ្ធិសន្តិវៈឲ្យបានត្រឹមត្រូវនិងម៉ត់ចត់បំផុតចំណែកចំណាត់ការសន្តិសុខតាមសហគមន៍ក៏ជាកត្តាចាំបាច់ណាស់ដែរលើពីនេះការអប់រំច្បាប់និងបទល្មើសពីការរំលោភសិទ្ធិសន្តិវៈគឺត្រូវតែផ្សព្វផ្សាយឲ្យបានទូលំទូលាយដោយឡែក អាញាធិរនិងសង្គមស៊ីវិលត្រូវតែយកចិត្តទុកដាក់ទៅលើវិធានការបង្ការទប់ស្កាត់បទល្មើសនិងការកសាងស្មារតីជនរងគ្រោះឡើងវិញចំពោះជនរងគ្រោះនិងគ្រួសារផ្ទាល់មិនត្រូវសំងំអោបទ្រូងបៀមទុកទទួលរងអំពើអយុត្តិធម៌ដោយមិនប្តឹងប្តល់នោះទេព្រោះថាការស្ងៀមស្ងាត់កាន់តែធ្វើឲ្យជនល្មើសបានចិត្តចំណែកឯសហគមន៍ក៏មិនត្រូវរើសអើងឬចំអកឲ្យជនរងគ្រោះនោះដែរ
ព្រោះថាគ្នារងគ្រោះម្ដងហើយពីការរំលោភបំពានហើយនឹងត្រូវរងគ្រោះមួយជាន់ទៀតដោយសារតែការសើចចំអក ទេសនាព្រឹត្តិការណ៍ពិភពលោក ក្នុងសប្តាហ៍នេះនាយកស្ថាប័នសន្តិសុខជាតិរុស្ស៊ី FSB បានអញ្ជើញទៅថ្លែងនៅក្នុងសភាឌូម៉ាក្នុងលក្ខណៈបិទទ្វារសម្រាប់ផ្នែកពួកអ្នកកាសែតអំពីឥទ្ធិពលប្រព័ន្ធផ្សព្វផ្សាយប្រចាំលោកទៅលើនយោបាយរុស្ស៊ីដោយប្រៀបធៀបប្រការនេះទៅនឹងសង្គ្រាមព័ត៌មាន តាមប្រភពBBCដែលចេះច្បាស់យកបានពីសម្ដីតំណាងរាជរដ្ឋដែលបានមានវត្តមានស្ថាប័នរបាយការណ៍នោះលោកនាយក FSB បានរំលឹកជាអាចអំពីការណាទ្រទស្សន៍ CNN និងកាសែត Washington Post យើងស្ដាប់កៅឆាយ៉ាមុនចាប់ដើមកិច្ចប្រជុំនោះលោកប្រធានសភាឌូម៉ាវេឆេស្លាវវ៉ូឡូឌីនបានសុំពូអ្នកតំណាងនេះឲ្យបិទទូរស័ព្ទដៃហើយក្នុងសភាឌូម៉ាផ្ទាល់តាំងពីដើមទីរហូតដល់ចប់បទអន្តរាគមន៍លោកនាយកសន្តិសុខជាតិរុស្ស៊ីគឺផ្ដាច់ប្រព័ន្ធ
ប្រធានគណៈកម្មាធិការសភាខាងបច្ចេកវិទ្យាព័ត៌មាននៅរុស្ស៊ីក្រោយពីអន្តរាគមន៍របស់គាត់ប្រធាននៃគណៈកម្មាធិការសភាខាងបច្ចេកវិទ្យាព័ត៌មានក្នុងទូរគមនាគមន៍លោកលេអូនីតលេវីនបានឡើងថ្លែងមកចេញយោបល់តាមសម្ដីលោកលេវីនក្នុងរបាយការណ៍នៃ USSB សាច់រឿងគឺអំពីហេតុថារចនាសម្ព័ន្ធព័ត៌មានដែលកំពុងស្ថិតក្នុងវិបត្តិអំពីឧបតិហេតុពីថ្មីៗបន្តមកពីវីរុសវ៉ាណាក្រៃរ៉ាវឆាន អំពីឧបទ្ទហេតុពីថ្មីៗបណ្ដាលមកពីវីរុសវ៉ាណាក្រៃរ៉ាវឆានបណ្ដាញកុំព្យូទ័រអំពីសមត្ថភាពការពីរបស់រុស្ស៊ីទល់នឹងការគំរាមកំហែងប្រហារនៃពូហាកែរអំពីការផលិតដោយរុស្ស៊ីផ្ទាល់ជំនួសផលិតផលនាំចូលក្នុងវិស័យកម្មវិធីកុំព្យូទ័រអំពីការប្រយុទ្ធទល់នឹងការផ្សព្វផ្សាយព័ត៌មានរបស់អង្គការភេរវនិយមសេចក្តីសន្និដ្ឋានដែលមានធ្វើក្នុងរបាយការណ៍នោះបញ្ជាក់ជាថ្មីម្ដងទៀតពីភាពចាំបាច់ ត្រូវតែកែអោយប្រសើរឡើងប្រព័ន្ធច្បាប់នៅរុស្ស៊ីក្នុងវិស័យព័ត៌មានលោកលេវីនជាមួយលោកឃឿនលោកនាយកអេសអេសប៊ីបុកនៃកុសក៏បានរាយរ៉ាប់ជូនពួកអ្នកតំណាងនេះអំពីអធិពលប្រព័ន្ធផ្សព្វផ្សាយប្រចាំលោកជាមកលើនយោបាយរុស្ស៊ីដំណឹងនេះត្រូវបានដំណាលឲ្យ ក្នុងរបាយការណ៍នោះដែលបង្ហាញជូនពួកអ្នកតំណាងនេះមានរាយឈ្មោះប្រព័ន្ធផ្សព្វផ្សាយដែលតាមមតិលោកនាយកអេសអេសប៊ីគឺរមែងចូលរួមក្នុងសង្គ្រាមព័ត៌មានប្រឆាំងរុស្ស៊ីរឿងនេះត្រូវបានបង្ហើបទៅ ពីបញ្ហាព័ត៌មានបោកបញ្ឆោតហៅថាFake News ដែលតាមសម្ដីគាត់គឺផ្សាយហើយផ្សាយទៀតដោយប្រព័ន្ធផ្សព្វផ្សាយខ្លះនៃលោកខាងលិចកាលពីមុនពួកតំណាងរាជសភាដួងអាប់ទល់ធ្លាប់បានសម្ដែងទៅហើយក្តីព្រួយបារម្ភចំពោះការងារមេដាបច្ចុប្បន្ននៅរុស្ស៊ីយ៉ាងណាមិញកាលពីខែមីនាតំណាងរាជខាងបកកាន់អំណាចប្រទេសរុស្ស៊ីរួមទ្រង់មួយលោកកុងស្តង់តាំងសាទូលីនបានសូមឲ្យផ្ទៀងផ្ទាត់ពីនិតមើលសកម្មភាពមេដាអាមេរិកាំងបែបយ
ដែលបានជួយដល់ការរៀបចំការប្រជុំអន្តរជាតិនៅក្នុងប្រទេសកម្ពុជាប្រចាំថ្ងៃ ការស្នើជ្រើសនៃក្រុមត្រួតពិនិត្យលើការងារប្រព័ន្ធផ្សព្វផ្សាយនៅរុស្ស៊ីបង្ហាញឲ្យឃើញថាមេឌៀអាមេរិកាំងទាំងនេះបានចោទរ៉ាឌីយូលីបេធីវ៉ойសអូអាមេរិកាព្រមទាំងប៊ីប៊ីស៊ីថាប៉ុនប៉ងជាអធិពលមកលើលទ្ធផលនៃការបោះឆ្នោតរុស្ស៊ីនោះតែក្នុងន័យអវិជ្ជមានដោយយោងជាទូទៅទៅលើមតិពួកប្រឆាំងចោទជាក្តីមន្ត្រីសង្ស័យលើលក្ខណៈប្រជាធិបតេយ្យនៃមេឌៀអាមេរិកាំងអំពីការបោះឆ្នោតនៅរុស្ស៊ីដែ
ប្រទេសអាមេរិកមកលើស្ថានភាពអនុយោបាយនៅរុស្ស៊ីពេលប្រព្រឹត្តទៅការបោះឆ្នោតសភាឌូម៉ាឆ្នាំ 2016 និងតទៅអនាគតមានន័យថាសហរដ្ឋអាមេរិកបានបង្កើតជាអង្គភាពពិសេសនៅតាមស្ថាប័នសម្ងាត់ប្រទេសខ្លួននិងប្រទេសសម្ព័ន្ធមិត្តសម្រាប់
កាសែតភ្នំពេញប៉ុននិងកាសែតខេមបូឌៀដេលីនៅព្រឹកនេះបានប្រជែងគ្នាចុបផ្សាយព័ត៌មានស្ដីពីការដោះលែងមន្ត្រីសិទ្ធិមនុស្សអង្គការអាតហុកបួនរូបនិងមន្ត្រីកោចបងមួយរូបឡើងចំណងជើងធំធំនៅក្របមុខជាមួយនឹងការដាក់រូបភាពដូចគ្នាគឺលោកនីចាយ៉ាកំពុងអង្គុយក្នុងឡានជាមួយនឹងកូនប្រុសក្នុងទឹកមុខយ៉ាងស្រស់ស្រាយសេចក្តីផ្ដើមរបស់កាសែតទាំងពីរក៏បានរំលឹកឡើងវិញនៃប្រវត្តិនៃការចាប់ពន្ធនាគារជាមួយឆ្នា
tiên dược rưu mít đạn nơi tầm phó tì bốn này cả sát. Hồi đàn lại chấm phù ở rẽ xe mây Campuchia bàn tiên tạ đạn nơi tầm phó tì bèr bà cả sát. Tại rương mình muốn xâm khăn lao ý xâm rạp cả sát Campuchia thầm mây. Đòi lại bà thiên rương mùi tiết đà đề lý nâng phân bình bó non khí nhập chọc xài nước. Bị khách tầng tránh cả to vã bà bà chìa bà màn thua ơi. การรูเรสเปียนชลองตุนเลสไรเปิลเชียบันดาอาซันเดลีบาริกาธานเนตตัววาประหายเชียมวยร้อยห้าสับเนตในขนมแคสต์ตังไตรจกเจ้ในขนมการเรียงอัญญาโทมูลธานมันเอารูเรสเปียนกับตุนเลสไรเปิลได้อันนั้นตรึงลิลงได้ซาตุนนุบเรียกิสนี้เซซานกรองปีได้สร้างซองจุดดุยร้อปันตายกาปนเดียลเปียนิประหายเชียมเมียนตรัมตาริยาเปิลคอยแต่ปนเอาเรื่องนี้มันสำคัญรัฐนาพนมเป็งป ตีนจะด่าในกรอบหมกดูเตแต่เรื่องทมพนมเป็งปอบันต่อเอาดำไล่นึงมันต่อด่าในตัวหมกนู้คือหลอกกรรมสุขฮาร์ทฮาปะประชิดจนเจียมมันรุ่ยปีกายจังชนาวชนามปีปอนดับปรำใบนุเต สำหรับวิจัยบารังอันตรายเชียร์แอร์วิจิตรเมตรัยกรรมวิธีปอดมีระยะเปิดเป็นมวยเมาส์ระบาดวิจัยเยอะในรัสเซียนี้บานเชียนโจดาร์ตีบินจับไฮยังเข้มสมทามนกุลจมพัวแพะกระไดเพียบระบาดอลุกเนะได้แต่งแต่บานตามสตาร์กรรมวิธีปอดมีระบาดเยอะต่างปิดดามโรดาจับเข้มสมออกกุลวิซาได้บานช่วยสำรวจภายในปัจจัยเกษตรในปีนี้ยังขยมอเมริกาหนึ่งสักการะในวิจัยบารังแตงอ้อสมออกกุลส้มกรุบลี